បាទបងប្អូនចំណែកបុរសនេះវិញបងប្អូនគាត់ប្រសពកែច្នៃមែនតែនបងប្អូនណាថ្នាំងអាស័យមួយកំណាត់ណាបងប្អូនគាត់អាចកែច្នៃលក់បានលុយរាប់រយរាប់ពាន់តែម្ដងបងប្អូនយើងទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលគាត់កំពុងតែចាប់ដើមចាប់ផ្ដើមកន្លឹងកន្លឹងទៅវាធ្វើម៉េចឲ្យស្អាតណាបងប្អូនយើងទាំងអស់គ្នាបើយើងកន្លឹងមិនស្អាតក៏យើងលក់បានថោកដែរបងប្អូនទាំងអស់គ្នាទោះតែយើងកន្លឹងធ្វើម៉េចឲ្យវាស្អាតធ្វើម៉េចឲ្យវាមានក្បាច់រចនាល្អបងប្អូនទាំងអស់គ្នាបានយើងលក់បានថ្លៃបងប្អូនយើងទាំងអស់គ្នាបាទគាត់ទៅតាមអាស័យមួយដើមសោះណាបងប្អូនយើងទាំងអស់គ្នាមួយកំណាត់សោះណាគេអាចកែច្នៃលក់បានលុយរាប់រយរាប់ពាន់បងប្អូនយើងទាំងអស់គ្នាបាទនេះគាត់ចាប់ផ្ដើមកន្លឹងបន្តិចម្ដងបន្តិចម្ដងបងប្អូនយើងទាំងអស់គ្នាណាបាទគាត់កន្លឹងបន្តិចម្ដងបន្តិចម្ដងអញ្ចឹងឯងបងប្អូនយើងទាំងអស់គ្នាបាទដូចជាបានឃើញអញ្ចឹងឯងបងប្អូនយើងទាំងអស់គ្នាណាបាទគាត់មានកំបិតទួយកំបិតធំពលាក់ទួយពលាក់ធំរបស់គាត់ណាបងប្អូនយើងទាំងអស់គ្នាបាទនេះគឺកន្លឹងបានប៉ុណ្ណេះបងប្អូនយើងទាំងអស់គ្នាតើស្អាតឬមិនស្អាតបងប្អូនយើងទាំងអស់គ្នាបាទចំណែកបើស្អាតទេបងប្អូននេះ comment នៅពីក្រោមនេះមួយផងណាបងប្អូនយើងទាំងអស់គ្នាបាទគាត់ចាប់ផ្ដើមកន្លឹងមួយខាងទៀតណាបងប្អូនយើងទាំងអស់គ្នាបាទនេះគាត់ក៏ចាប់ផ្ដើមកន្លឹងមួយខាងទៀតហើយបងប្អូនយើងទាំងអស់គ្នាដែលគាត់លឹងធ្វើម៉េចឲ្យវារលោងឲ្យវាស្អាតណាបងប្អូនយើងទាំងអស់គ្នាបើយើងកន្លឹងមិនស្អាតក៏មិនយើងលក់ក៏មិនសូវបានថ្លៃប្រហែលដែរបងប្អូនយើងទាំងអស់គ្នាទោះតែយើងកន្លឹងធ្វើម៉េចឲ្យវាស្អាតឲ្យវាលយឲ្យមានអីមានក្បាច់រចនាវាល្អណាបងប្អូនទាំងអស់គ្នាបាទកើតអំបោះបង្អែលធ្វើម៉េចឲ្យស្អាតធ្វើម៉េចឲ្យវាលយបងប្អូនទាំងអស់គ្នាបាទយើងមិនចេះតែកលឹងមិនចេះតែអឺចាក់ទៅណាបងប្អូនទាំងអស់គ្នាបាទទោះតែមានទឹកដៃដែរណាបងប្អូនទាំងអស់គ្នាបានយើងអាចធ្វើស្អាតបងប្អូនទាំងអស់គ្នាបើយើងគ្មានទឹកដៃក៏យើងធ្វើមិនស្អាតទេបងប្អូនយើងទាំងអស់គ្នាបាទក៏តែគេច្បាស់នឹងការងារឲ្យមួយបានយើងស្អាតធ្វើទៅស្អាតតែម្ដងបងប្អូនទាំងអស់គ្នាបាទនេះបងប្អូនគាត់បានកន្លឹងរួយហើយបងប្អូនទាំងអស់គ្នាគាត់យកមកមើលបងប្អូនទាំងអស់គ្នាបាទនេះទុរៀងត្រឹមចឹងឯងបងប្អូនទាំងអស់គ្នាលយឯងចំណែកបុរសនេះវិញបងប្អូនទាំងអស់គ្នាគាត់ទៅសពខាងកែច្នៃម៉ូតសក់តែម្ដងបងប្អូនយើងទាំងអស់គ្នាចេញម៉ូតអីក៏គាត់ចេះធ្វើដែរបងប្អូនទាំងអស់គ្នាដូចជាកងោកដូចជាអីចឹងឯងបងប្អូនទាំងអស់គ្នាបាត់លយមែនតើហើយក៏ទំនងស្អាតទេបងប្អូនយើងទាំងអស់គ្នាមើលនេះបងប្អូនកតុយបាយជ្រងតែបងប្អូនយើងទាំងអស់គ្នាលយមែនតើហ្នឹងបងប្អូនមើលនេះបងប្អូនបាទបងប្អូនបងប្អូនធ្លាប់លេងពីក្មេងធ្លាប់លេងអាក្បាច់នេះទេបងប្អូនទាំងគ្នានេះអាក្បាច់នេះបងប្អូនបាទនេះខ្ញុំពីក្មេងឲ្យធ្លាប់លេងឆ្អែដែរបងប្អូនយើងទាំងអស់គ្នាបាទនេះគេខាត់អញ្ចឹងឯងគេកាត់ឲ្យរៀងស្រួចក្តារបងប្អូនទាំងគ្នារួចហើយគេយកខ្សែបាទគេយកខ្សែក៏បានគេយកអាស្អីគេអាស្នេះកង់ឡានក៏បានដែរបងប្អូនយើងទាំងអស់គ្នាបាទនេះគេយកមកគេយកពវល់បងប្អូនទាំងគ្នាបាទពវល់បណ្ដើក៏យើងចាប់វាយបណ្ដើវាយត្រូវកាន់តែខ្លាំងវិលកាន់តែខ្លាំងបងប្អូនមិញបងប្អូនបាទនេះគឺជារបៀបដែលគេធ្វើរទេះបងប្អូនយើងទាំងអស់គ្នាបាទរបៀបដែលគេធ្វើរទេះឲ្យកូនក្មេងដឹកអូសដឹកអីដូចជាដឹកគ្នាដឹកអីលេងចឹងឯណាបងប្អូនយើងទាំងអស់គ្នាបាទនេះបងប្អូនបានឃើញយ៉ាងឯនេះនេះគេកំពុងតែចាប់ដើមរៀបចំដាក់អាស្រាប់ជឿនស្រាប់អង្គុយឲ្យស្រួលបួលបងប្អូនទាំងគ្នាបាទបើយើងមិនដាក់ទេវាប្រហោងវាផុងជើងចឹងឯណាបងប្អូនទាំងគ្នាដាក់បាទនេះរួចរាល់ហើយបងប្អូនទាំងគ្នាបាទលយមែនតើយើងអាចដឹកអូសដឹកអីបានបងប្អូនបាទបន្ទាប់មកទៀតបងប្អូនទាំងគ្នាបាទបន្ទាប់មកទៀតចំណែកបុរសនេះវិញបងប្អូនទាំងគ្នាគាត់មានពលៈឬក៏ហើយក៏គាត់ដុំដែកគោលបញ្ជាប់បាទដុំដែកគោលបញ្ជាប់រួចហើយនេះគាត់មានអាប្រឡងណាបងប្អូននេះអាប្រឡងខ្ចៅយើងណាបងប្អូនបាទគាត់ដាក់អញ្ចឹងឯងបាទគាត់ពវល់ធ្វើម៉េចឲ្យជឿបបងប្អូនទាំងគ្នាបាទទេការច្នៃប្រឌិតរបស់គាត់មិនធម្មតាទេបងប្អូនទាំងគ្នាបាទគាត់លយមែនតើគាត់វាយដែកគោលបញ្ជាប់បាទរួចហើយនេះគាត់មានអាផ្ដាងគេបងប្អូននេះត្រាប់អាពវល់នោះត្រាប់គេកាច់ចង្កូតបងប្អូនទាំងគ្នាបាទលយមែនតើបងប្អូនទាំងគ្នាបាទក៏ស្រួលទៀតណាបងប្អូនបងប្អូនអាចធ្វើ